xanh o mà nhưng ngày năng lấy tràn mày mồi sập đầm thay thu mì thế nè mình thò mà đá nè nè lừa sạch côแล้วmình thò mà đá bông ôn này đòn thay thu mì ạสลายเจี๊ยดสันเนี่ยสลายหาเจี๊ยดเคยจ้าเคยบองโอนยังขมายอิสลามกอดข้างกองตอบชรานั่นนะต่อไปเมียนปัญหาเมียนสังเกตยังมันเคยค่ะขวัดจังหมกเมาให้ถ้าเลยเมียนแต่ขมายกรอมขมายกระดาษขมายอิสลามเตะขมายเลยยังใบรอบใบรอบไปอะไรกัดกาเจ้าไรมันตะบงยมสลายตาบองโอนมันตะบงยมสมานตาขมายเลยก็สลายยังโดยขมายกรอมขมายกระดาษขมายอิสลามสลายเนื้อยมกระทายมนังตะเลงต่างชนามมนเราให้ยมท่าเลิกมาชนามนี่ตะเลงขมายเลยดอกเปย์เลยมาติงจัดโก้มาจวบเรื่องปฏิเจียนติเจ้าบางคนดอกเปย์เลยชาปรามท่าดังท่าขมายเลยก็อัศลันยังโดยจ่าเมียนแต่ขมายอัศลามขมายขอเมียนอัศลันเนี่ยเคยเมียนปัญหาขมายอัศลามมวยแต่ก่อนใหญ่ข้อเรื่องอะไรบัดสกอตแลนด์เนาะเคยขมายยังเคยขมายยังโจเจปีอัศรัวกว่าจังไอเธอยังไอผูกขมายแต่มวยข้อมวยยังเจบอกโกลกลมเรียทั้งอ้อนั่งอ่อนลอยผูกขมายอัศลามก็ยังขมายแต่มวยได้ยังเนื้อมวยขึ้นเนี่ยอะไรมาช่วยติงติจันเนี่ยเคยมาอะไรนี่ประหัดยังอะไรบุยแต่เนาะผัดโกสนาได้กลขมายบางปอนจำใบนอมโจมาปีน้าเนี่ยยังมาได้ยำจ้าใส่โกกลขมายอิสลามกวาดเถื่อนคนไอ้เนี่ยบางปอนใส่งานเนี่ยให้อะไรจังโยใส่ไอ้เถื่อไอ้เนี่ยไงใส่เจ็บมากโลมันใส่จอบคลันหนึ่งใบเมินแถมเป็นจริงโบราณที่ละมันจริงดังจริงโบราณร้อยนึงอันมีจังไงนั่งอ่ะอันมีอะไรสปอตเปย์อัดอันนี้มันก็เรากันเลยแถมเมินมีป้อนแถมเมินให้อันนี้มันอันนี้ไอ้เมินแปลงเมินไปยังตอนเมนเนี่ยมันลุยมองนั่งบ้องไงยังโหเนี่ยเธอกล้าเจนมองผมมวยติงตาปลายซะนะยังมาเตะพลาวโปดปรางไอ้อันนี้นี่นะมาดมมานะนี่มาได้คนให้โปดปรางเนี่ยเอาปั้นดังนะคนจ้ะสลัดน้อยจ้ะ4 ปอนด์แผ่มปอนด์แผ่หน่อยคนไหนอับไอมินแผ่ปอนด์จ้ะคนตับตะหูมวยมาบอกเราดีนี่บอกหมายdoเราดีมวยบอกอ้อมันบอกมันเหมือนแถมมอยคนเน็บสอขมายังใบปอนจ้ามาดอไหลเนี่ยลวกตีได้บองปอนช่วยความตรอผลิตภัณฑ์ขมายยืงจ้าขมายยืงสู้ใต้ได้ซาบองเนี่ยลวกกอดได้วันสต็อกจ้าเมาเนื้อเมียนผลิตภัณฑ์บักเกย์ค่ะจ้าจัดเอาให้บ้องเนาะจ้าเมียนละเงอไอ้บ้องละเงอปอซอtinh ta mình tinh do bà lạ sạch nè chà mà pon má chởn pe chứ nè con chởn bông chà
សួស្តីបងប្អូនថ្ងៃនេះខ្ញុំទិញសាច់គោជាប់ខ្លាញ់បាន1គីឡូកន្លះហើយឥឡូវនេះនឹកឃើញចង់ញ៉ាំសាច់គោអាំងទឹកកាពិបងប្អូននេះមិនដែរបង្ហាញបងប្អូនទាំងអស់គ្នាសាច់គោអាំងជ្រលក់ជាមួយទឹកកាពិធ្លាប់តែបង្ហាញសាច់គោអាំងជ្រលក់ទឹកត្រីកោះកុងទឹកត្រីបុកហ្នឹងអាសាបង្ហាញបងប្អូនណាឥឡូវនេះខ្ញុំមកធ្វើទឹកកាពិញ៉ាំជាមួយសាច់គោអាំងយើងម្ដងហើយសាច់គោនេះគឺសាច់គោជាប់ខ្លាញ់នេះខ្ញុំទិញ1គីឡូកន្លះមកហើយយើងគ្រឿងផ្សំបន្លែយើងចង់ដាក់បន្លែអីក៏បានដែរបងប្អូនតែខ្ញុំគ្នាតិចអ្នកខ្ញុំទិញតាសាឡាត់ម្ទេសផ្លោកពោតបារាំងហើយនេះគឺគ្រឿងផ្សំយើងគឺមានខ្ទឹមសមានម្ទេសសម្រាប់យើងធ្វើទឹកជ្រលក់បងប្អូនគ្រឿងនេះគឺខ្ញុំដាក់ចូលគ្នាមានទាំងប្រឡាក់សាច់មានទាំងទឹកជ្រលក់ហើយនេះកាពិយើងប្រើកាពិអីក៏បានដែរបងប្អូនបើយើងមាននៅផ្ទះហើយកាពិនេះគឺយើងសម្រាប់ធ្វើទឹកជ្រលក់សម្រាប់យើងជ្រលក់សាច់គ្រឿងផ្សំកាពិនេះគឺយើងត្រូវតែមានកាពិទឹកដោះគោខាប់ហើយនឹងទឹកតៅហ៊ូហើយយើងក៏ត្រូវមានក្រូចឆ្មាផងដែរបងប្អូនហើយសម្រាប់ទឹកប្រឡាក់សាច់យើងវិញគឺខ្ញុំអត់មានអីច្រើនទេមានតែល្ងសស្ករសបន្តិចប៊ីចេងបន្តិចអំបិលរ៉ូឌីបន្តិចហើយនឹងប្រេងខ្យងបន្តិចផងដែរឥឡូវនេះមកមើលវិធីធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនឥឡូវយើងត្រូវតែលាងសាច់ប្រឡាក់សាច់មុនដើម្បីឲ្យវាចូលជាតិណាគោនេះមកផ្ទះខ្ញុំញ៉ាំមិនអស់ហើយបងប្អូនគ្រាន់ថាខ្ញុំកាត់មកល្មមដែលយើងយកមកធ្វើម្ហូបហ្នឹងទៅយកអាសាច់ជាប់ខ្លាញ់ហ្នឹងឆ្ងាញ់ណាថ្ងៃខ្លះក៏ធ្វើវីដេអូនៅមុខផ្ទះតាមថ្ងៃក្តៅឬទៅត្រជាក់អញ្ចឹងណាបងប្អូនថ្ងៃនេះខ្ញុំធ្វើម្ហូបពេលល្ងាចអញ្ចឹងត្រជាក់ខ្ញុំធ្វើម្ហូបនៅក្រៅផ្ទះពេលល្ងាចមើលទៅទេសភាពក្រោយផ្ទះស្អាតចាឥឡូវនេះយើងលាងបន្លែឲ្យហើយដែរសាច់នេះផុយល្អបងប្អូនជាប់ខ្លាញ់ទៀតឥឡូវនេះខ្ញុំកាត់ពាក់កណ្ដាលយកមកទុកប្រឡាក់ញ៉ាំឥឡូវនេះបើយើងដាក់ទាំងប្រឡាក់ទាំងអស់ញ៉ាំមិនអស់ហើយបងប្អូនផ្ទះខ្ញុំតិចគ្នាដែរឥឡូវនេះរងស្នែកទៅតឹងវាហាន់ស្ដើងយកមកប្រឡាក់អាំងតាមចំណង់ចំណូលចិត្តបងប្អូនចង់ហាន់ស្ដើងហាន់ក្រាស់អីគឺតាមចំណង់ចំណូលចិត្តយើងហើយខ្ញុំធ្វើវគ្គនេះគឺខ្ញុំហាន់រៀងស្ដើងដោយសារពេលដែលយើងប្រឡាក់អាំងទៅយើងយកវាមកផ្ទាប់ជាមួយបន្លែញ៉ាំមួយម៉ាត់ហ្មងចាកាត់វាជា2ទៀតវាសាកវាក្រាស់កន្លែងហ្នឹងឥឡូវនេះងាកមកប្រឡាក់សាច់យើងវិញខ្ញុំប្រើម្សៅស៊ុបបន្តិចចាគឺខ្ញុំអត់ប្រើប៊ីចេងស្ករទេព្រោះម្សៅស៊ុបយើងមានជាតិហើយខ្ញុំប្រើប្រេងខ្យងថែមប្រេងខ្យងបន្តិចហើយខ្ញុំដាក់ដោះគោខាប់ចូលប្រហែលជាមកស្លាបព្រាបាយកន្លះខ្ញុំដាក់ខ្លាញ់ចូលចុងក្រោយបានយើងដាក់ល្ងនេះគឺល្ងសបើយើងចង់ឲ្យពណ៌វាស្អាតយើងថែមជាមួយនឹងម្សៅម្ទេសកូរ៉េយើងដាក់ទៅធ្វើឲ្យពណ៌សាច់គោយើងកាន់តែមានពណ៌ស្អាតរៀងក្រហមអញ្ចឹងណាអាំងទៅតំណងតែខ្ញុំអត់មានខ្ញុំប្រើគ្រឿងតែប៉ុណ្្នឹងឯងពេលដែលយើងអាំងទៅវាឈ្ងុយទឹកដោះគោតិចហើយវាមានជាតិផ្អែមនៅជាប់សាច់យើងតិចឈ្ងុយជាមួយល្ងដែលយើងបានដាក់ចូលនៅក្នុងសាច់ហ្នឹងទៀតណាបងប្អូនខ្ញុំថែមតិចទៀតណាល្ងយើងមើលទៅតាមបរិមាណដែលយើងប្រឡាក់សាច់យើងចង់រសជាតិបែបណាយើងធ្វើតាមហ្នឹងទៅប៉ុន្តែសម្រាប់សាច់ដែលយើងញ៉ាំជាមួយទឹកជ្រលក់ដូចជាទឹកត្រីបុកឬក៏ទឹកកាពិទឹកតៅហ៊ូអីយើងប្រឡាក់គ្រាន់តែឡំបានហើយយើងកុំប្រឡាក់ប្រៃគ្រាន់តែយកជាតិវាចាខ្ញុំប្រឡាក់សាច់រួចរាល់ហើយខ្ញុំចាប់ផ្ដើមធ្វើទឹកកាពិហើយបងប្អូនចាខ្ញុំច្របល់លើចូលគ្នាឲ្យសព្វទៅណាអត់យូរទេបងប្អូនសម្រាប់ម្ហូបមួយមុខនេះណាធ្វើញ៉ាំមួយបាយក៏បានក្លែមក៏បានអូខេចាសាច់ប្រឡាក់ខ្ញុំបានរួចរាល់ហើយ
សម្រាប់សាច់នេះបើបងប្អូនចង់ញ៉ាំសាច់ផុយឬក៏សាច់គោបោកក៏បានដែរហើយបើពិសេសនោះគឺសាច់ដែលជាប់ខ្លាញ់តិចតិចយកមកធ្វើសាច់អាំងទឹកកាពិទឹកជ្រលក់ទឹកតៅហ៊ូអីគឺត្រូវចាឥឡូវងាកមកធ្វើទឹកកាពិយើងវិញឥឡូវយើងត្រូវកច្រាមខ្ទឹមឲ្យវាម៉ត់សិនណាមកយើងទុកដាក់ជាមួយនឹងទឹកកាពិយើងខ្ជូងយើងបានសោះល្មមហើយកាពិនេះគឺខ្ញុំយកទៅដុតមកសន្ទុះសិនបងប្អូនឲ្យវាឡើងឈ្ងុយណាឥឡូវខ្ញុំទៅកាត់លឹកចេកយកមកដុតបន្តិចវ៉ាវឡើងឈ្ងុយហ្មងបងប្អូនឥឡូវនេះល្មមហើយខ្ញុំលើកវាចេញឥឡូវនេះខ្ញុំចាក់នេះឲ្យបងប្អូនគ្រឿងកុំឲ្យវាទៀតប្រឡាក់ស្លឹកចេកចាឡើងឈ្ងុយចាស់ក្លិនហ្មងបងប្អូនហើយយើងដុតបែបនេះកាពិយើងកាន់តែឈ្ងុយបើយើងអត់ដុតក៏បានដែរគ្រាន់យើងកូរជាមួយទឹកក្តៅអញ្ចឹងណាហើយទឹកក្តៅគឺខ្ញុំដាំហើយទៅទៀតវាពុះខ្ញុំយកមកចាក់លាយគ្រឿងហ្មងចាអូខេខ្ញុំដាក់ទឹកដោះគោ2ស្លាបព្រាបាយរៀងហៀបន្តិចមកស្ករស1ស្លាបព្រាប៊ីចេងកន្លះស្លាបព្រាជាងហើយយើងត្រូវដាក់ទឹកតៅហ៊ូគឺយើងយកប្រហែលជា6 7ដុំបងប្អូនយើងធ្វើតិចច្រើនអីយើងដាក់តាមហ្នឹងទៅចាដួសមករៀងបាយតិចហើយបន្ទាប់មកទៀតគឺយើងត្រូវច្បល់វាឲ្យចូលគ្នាឲ្យសព្វចាកិនវាឲ្យចូលគ្នាសព្វល្អមកបានយើងដាក់ទឹកក្តៅភ្លក់យករសជាតិដែលយើងចង់បានច្បាយក្រូចឆ្មាអូខេហ្មងចាកាពិយើងប្រាយហើយយើងអត់ត្រូវប្រើអំបិលទៀតទេទឹកកាហ៊ូយើងក៏រៀងប្រៃដែរអញ្ចឹងគឺយើងប្រើតែប៊ីចេងស្ករទឹកដោះគោនឹងហ្មងបងប្អូនទឹកតៅហ៊ូឬក៏ទឹកកាពិបើយើងអត់មានដោះគោវាអត់សូវឆ្ងាញ់ហ្មងយើងដាក់ស្ករមិនក៏ដោយវាអត់សូវមានចាប់ជាតិឆ្ងាញ់ទេយើងប្រើដោះគោខាប់មកគឺធ្វើឲ្យទឹកជ្រលក់យើងកាន់តែឆ្ងាញ់វាអត់ដូចទឹកត្រីកោះកុងនេះនេះគឺទឹកក្តៅដែលខ្ញុំដាំពុះហើយខ្ញុំចាក់ចូលកូរចូលគ្នាឲ្យសព្វមកវ៉ាវទឹកជ្រលក់មុខនេះសាច់អាំងត្រូវមែនតើបងប្អូនបើយើងកូរអត់ចូលគ្នាសព្វល្អទេកាពិដោយកាពិទៅហ៊ូដោយទៅហ៊ូញ៉ាំទៅវាអត់ចូលជាតិគ្នាឆ្ងាញ់ទេរសជាតិដែលខ្ញុំចង់បានហើយខ្ញុំចាប់ផ្ដើមច្បាយក្រូចដាច់ខាតគឺយើងអត់ត្រូវដាក់អំបិលទេណាបងប្អូនព្រោះកាពិយើងវាប្រាយហើយក្រូចឆ្មាខ្ញុំដាក់2កន្លះសិនហើយយើងភ្លក់មើលរសជាតិវាជូរផ្អែមប្រៃល្មមយើងជ្រលក់ទៅឆ្ងាញ់ហើយឈ្ងុយមែនតើបងប្អូនញ៉ាំជាមួយទឹកកាពិទឹកតៅហ៊ូសាច់អាំងបែបនេះណាប៉ុន្តែសាច់អាំងយើងរៀងផ្អែមតិចតិចបានវាត្រូវគ្នាអូនចាយកកៅអីពេញនិចមកកន្លែងហ្នឹងមីងឲ្យមីងលីខាងនោះក៏បានដែរអូខេបងប្អូនអានេះយើងគ្រាន់តែថាគ្រឿងក្រូវរួចរាល់យើងចាប់ផ្ដើមយកមកអាំងញ៉ាំភ្លាមហ្មងអាហ្នឹងចឹងយើងអាំងបដាយើងផ្ទាត់ញ៉ាំជាមួយបន្លែនឹងទឹកជ្រលក់បដាបើមានពោតទៀតណាមានពោតមានខ្ទឹមបារាំងតែដោយសារអ្នកផ្ទះខ្ញុំអត់សូវចូលចិត្តខ្ទឹមបារាំងតែខ្ញុំរកពោតអត់បានមិញអានេះអាំងមកសពប់មកបងប្អូនឈ្ងុយហ្មងនេះអត់សូវជុំគ្នាឯងម៉ាក់ខ្ញុំយើងចូលចិត្តញ៉ាំឆៅញ៉ាំបែបឆៅទៅថ្ងៃហ្នឹងត្រូវមានកេសីមានគឹមអីញ៉ាំជុំគ្នាទៀតបងប្អូនតែគាត់រវល់នេះយ៉ាក្តៅនេះសពប់ញ៉ាំបានហើយនេះយើអូនយ៉ាឥឡូវចេះញ៉ាំដែរអូនយ៉ាអត់ជម្រាបសួរអំពូមីងទេយ៉ាអូនចិត្តចូលរៀនវិញហើយនៅប្រហែលថ្ងៃទៀតអូនចូលរៀនវិញហើយទាំង2នាក់លែងសូវមានអ្នកកោហើយស្រកខ្លាញ់គោអូន
da giặt cái đáy quá con da xạ chỉ lụa tao bị ấy chen rồi xạ thầm mách Năm một bữa lạnh tôm như chuyện để hamburger. về nhà mùi bật lại luôn chỉ để hamburger ôi bóng phao nè đua tao bị hay mà tê máu chà đã chỉ mùi bật lại nhưng máu anh nó cái nhầm đay dân á bóng phao hay hiện thông thế nè còn chăng anh nhé nhắm á phải có cho khăn tí tí bên chẳng hành sáng dân môi mà mát thở mong phao này chung cái này chẳng nhé nèสำคัญนะหมันไงปีไงนี่ครับย่อมเคลียนหมกมาโฮบไอ้ใดกระดาษโดยจีตักซบโดยจีใส่อังเราไปอะไรนี่ไม่แต่เจ๊ละอเตี้ยย้ำtới thởหมองไม่แต่เจ๊ย้ำไอ้กระดาษ Đặc biệt burger. ตะกปินั่นเจอตะกปินั่นไงเนี่ยนั่นมันน้อยเลยmình ăn liền lên với năm một ôn mình tên màตะกปิยังเธอมาเถิงบางคนตัวตามnhau áตะกปิáจำได้เธอแต่เมียนดักโก้ด่ะบางทีจับเชือดช่างบางยังด่าแต่สกอร์ซอหรือสกอร์เน่านึกดูวีอัดเซอร์จับเชือดจมูกตักฉลุเยอะเลย Đặc biệt burger. โอ้อนยาช่างเนี่ยมัดหน้าก็โดยเบอร์เกอร์ได้หนวดđang câu chuyện ngành miền Tây mà phải chui là ngó để nhom dậy dòngไปยังăn tớiไปchui là ngó hay sạch nó thở từ miền tôi chết phải ăn títไปđểยังphải lại cho mùi đặc cô nhá thông tin nhầm bạ ham hoạt à rằng nó đã tập tập lụa trầu à